ជាដំបូងសូមគោរពបងប្អូនពូមីងយាយតាទាំងអស់គ្នាស្វាគមន៍មកកាន់ page របស់ខ្ញុំបាទជារស់នៅក្នុងប្រទេសកូរ៉េថ្ងៃនេះខ្ញុំបាទចង់ធ្វើវីដេអូទាក់ទងនឹងដំណើរកម្សាន្តនៅថ្ងៃបុណ្យរដូវក្តៅនៅក្នុងប្រទេសកូរ៉េឲ្យបងប្អូននៅស្រុកខ្មែរទស្សនាជាការកម្សាន្តខ្ញុំបាទបានមកធ្វើការនឹងរៀននៅក្នុងប្រទេសកូរ៉េបានរយៈពេល3ឆ្នាំ7ខែហើយបងប្អូនហើយនេះជាវីដេអូដែលខ្ញុំធ្វើឡើងក្នុងគោលបំណងចង់ឲ្យបងប្អូនបានឃើញពីទស្សនវិជ្ជានៅក្នុងប្រទេសកូរ៉េតើក្នុងប្រទេសកូរ៉េមានអ្វីប្លែកខ្លះខុសពីស្រុកខ្មែរយើងអញ្ចឹងសូមតាមដានជាមួយខ្ញុំទាំងអស់គ្នាបងប្អូនបាទថ្ងៃនេះជាថ្ងៃសៅរ៍ខ្ញុំអត់ធ្វើការទេហើយគេសម្រាប់បុណ្យរដូវក្តៅនៅក្នុងប្រទេសកូរ៉េអញ្ចឹងក្នុងប្រទេសកូរ៉េឥឡូវនេះគឺកំពុងតែក្តៅខ្លាំងបងប្អូនសីតុណ្ហភាពអាចក្តៅរហូតដល់39 40អង្សាសេឯណោះអញ្ចឹងទៅយើងអាចធ្វើការបានទេបងប្អូនគឺយើងត្រូវសម្រាកដោយសារខាងក្រុមហ៊ុនការងារគេបារម្ភខ្លាចបុគ្គលិកមានបញ្ហាសុខភាពអញ្ចឹងហើយឈៀតពេលទំនេរពីការងារខ្ញុំនិងក្រុមការងារក៏បានដើរលេងកម្សាន្តគឺពួកយើងនឹងទៅលេងសមុទ្រនៅភូសាន់ហើយសមុទ្រនោះគឺមានឈ្មោះថាសមុទ្រហេអ៊ុនតេបងប្អូនធ្លាប់បានឮសមុទ្រហេអ៊ុនតេដែរឬទេបងប្អូនសមុទ្រហេអ៊ុនតេជាសមុទ្រដែលល្បីតែនៅក្នុងតំបន់ភូសាន់ទីក្រុងភូសាន់ហ្នឹងបងប្អូនជាទីក្រុងធំទី2បន្ទាប់ពីទីក្រុងសូអ៊ូលបាទឥឡូវនេះគឺខ្ញុំបានធ្វើដំណើរដោយរថភ្លើងហើយយើងបានបញ្ចប់ការធ្វើដំណើរដោយរថភ្លើងក៏បានចេញមកហើយពេលនេះគឺយើងបានចេញមកដល់ខាងក្រៅហើយបងប្អូនសង្កេតឃើញថាទេសភាពគឺស្អាតមែនទែនបងប្អូនគឺមានឡានទំនើបជាច្រើនហើយមានមនុស្សជាច្រើនបងប្អូនមិនថាជាសិស្សនិស្សិតអ្នកធ្វើការគឺស្អាតមែនទែនបងប្អូនជាពិសេសហ្នឹងគឺមានការលក់អីវ៉ាន់តាមផ្លូវដែលឲ្យយើងជាអ្នកទេសចរហ្នឹងគឺយើងអាចគយគន់មើលពីស្រុកគេបានជាពិសេសហ្នឹងគឺមានអគារខ្ពស់ផងដែរបងប្អូនហើយបន្តិចទៀតនេះហ្នឹងគឺយើងនឹងទៅដល់សមុទ្រហើយបងប្អូនតែមុនទៅដល់សមុទ្រហ្នឹងគឺខ្ញុំបានដាក់កាហ្វេមួយកែវបងប្អូន Ai Americano ជាកាហ្វេដែលល្បីដែលជនជាតិកូរ៉េក៏ចូលចិត្តញ៉ាំបងប្អូនខែក្តៅក៏នៅតែញ៉ាំ Ai Americano ហ្នឹងខែត្រជាក់ហ្នឹងក៏គេញ៉ាំដាក់ទឹកកក Ai Americano ហ្នឹងដែរបងប្អូនដូច្នេះហើយឥឡូវយើងមានតែបន្តដំណើរទៅមុខទៀតឲ្យបងប្អូនមើលទេសភាពបងប្អូននៅទីនេះមានគេមើលហៅមើលអីដូចតែយើងស្រុកខ្មែរដែរទេបងប្អូនគឺជនជាតិកូរ៉េក៏គាត់មានជំនឿទៅលើការទុះទាយផងដែរបាទឥឡូវយើងមានថាថតជាទេសភាពឲ្យបងប្អូនទស្សនាទាំងអស់គ្នាបងប្អូនយើងសង្កេតទៅឃើញថាបុណ្យរដូវក្តៅនេះគឺមនុស្សច្រើនមែនទែនបងប្អូនហើយខ្ញុំនេះក៏ចេះតែដើរមើលគេមើលឯងអីចឹងទៅវាយសាក់វ៉ែនតាវាយអីចឹងដែរទៅមើលទៅរៀងប្លែកដែរបងប្អូននៅស្រុកគេឥឡូវយើងមកដល់សមុទ្រហើយបងប្អូនគឺថាមនុស្សម្នាកក់កុញច្រើនណាស់បងប្អូនជាពិសេសហ្នឹងគឺគេមកហ្នឹងគឺគេមានគោលបំណងមកងូតទឹកបងប្អូនតែខ្ញុំអត់ងូតទឹកទេគឺខ្ញុំមកថតវីដេអូឲ្យបងប្អូនទស្សនាឥឡូវនេះហ្នឹងគឺអង្គុយចាំមិត្តភ័ក្តិបងប្អូនរួមការងារគាត់ងូតទឹកហើយយើង3 4នាក់អង្គុយមើលគេងូតទឹកតែជាពិសេសបងប្អូនគឺថាមានមនុស្សប្រុសស្រីស្អាតណាស់ជនជាតិគេបងប្អូនអើយនេះគឺជាទេសភាពតាមដងឆ្នេរបងប្អូនប៉ុន្តែអាកាសធាតុរៀងក្តៅបន្តិចតែអត់អីទេដើម្បីបានវីដេអូចែកជូនបងប្អូនគឺមានតែដើរថតអីចឹងនៅតំបន់ហេអ៊ុនតេនេះជាសមុទ្រដែលល្បីដែលស្អាតជាងគេបងប្អូនដែលយើងមកហើយយើងចង់មកម្ដងទៀតមិនចិនណាយបងប្អូនហើយឥឡូវនេះអស់កម្លាំងពេកបងប្អូនក៏គេងបដ ாய் ទៅបងប្អូនអើយបាទដើរអស់កម្លាំងហើយមានតែគេងអញ្ចឹងទៅថតឲ្យបងប្អូនទស្សនាបាទហើយវីដេអូក៏ចប់ប៉ុណ្ណេះដែរបងប្អូនបាយបាយ